ជាមួយនឹង AOG នោះ អាមិនលេងអ្នកសួរណា មកគេជេរ AOG ប៊ីងាប់ប៊ីរស់នោះ ដោយសារថាអានោះទៅស្អីណា ទៅ viral ឯណា ទៅពួក MMO ណា វាអញ្ចឹង ដូច AOG ចឹង វានិយាយប៉ះពាល់ដល់គេសិន វាយសិពួក MMO ចឹងហើយ។ ពួក MMO អូ មែន អាយុក្មេងៗណា ពូនិយាយនៅក្នុងការ live ហ្នឹងហ្មង ជិត1000នាក់ អាមីលីមួយពូមិននឹងមកលើកលែងឲ្យវានោះទេ តែចេតនានេះគឺអាក្រក់ខ្លាំងណាស់។ នេះនិយាយពីអាមីលីនេះ ហើយវាមានដៃគូមួយទៀត អាអីអា C Frog I Frog I Frog I Frog អាដៃគូវាពីហ្នឹង អា C Frog I Frog គ្នាវា អាពីរនាក់នេះបើដាក់ទៅដូចក្របឆ្នាំងអញ្ចឹង ត្រូវគ្នាណានឹងដៃគូវា។ អញចេះឆ្ងល់កម្មវិធីចេះយកអា mainly យកអា C Frog ទៅធ្វើកម្មវិធីដែរ វានិយាយវាមិនដឹងវាយល់ វានិយាយពីស្អីសាច់ការវានោះ។ ថ្ងៃមុន3នាក់ជាមួយនឹង AOG នោះ អាមីលីអ្នកសួរណា មកគេជេរ AOG ប៊ីងាប់ប៊ីរស់នោះ ដោយសារថាអានោះទៅស្អីណា ទៅ viral ឯណា ទៅពួក MMO ណា វាអញ្ចឹង។ កម្មវិធីវាតលតែមានអ្នកសម្របសម្រួលមួយឲ្យយល់អំពីគេហៅថាស្អីទៅព្រំដែននៃការនិយាយអញ្ចឹង។ បើយើងអញ្ជើញវាគ្មិនមកហើយ យើងជាអ្នកសម្របសម្រួលបើកដៃវាគ្មិននិយាយប៉ាត់ណាប៉ាត់ណី ដូចអា OG ចឹង វានិយាយប៉ះពាល់ដល់គេសិន វាយសិពួក MMO ចឹងហើយ។ ពួក MMO អូ មែន អាយុក្មេងៗណា ពាក្យថាអាមួយម៉ាត់នេះគឺជាការប្រមាថមួយបាត់ហើយ អានេះគឺជាសិលធម៌នៃការនិយាយស្ដីហើយ។ តន់នេះ តន់គ្រប់យុវជន តែពូលឺឲ្យពូមិនសប្បាយចិត្ត មិនបានយុវជនមិនសប្បាយចិត្ត វាដូចអាអ្នកសម្របសម្រួលកម្មវិធី ដូចអាមេងលីដូចអី វាក្មេងមិនទាន់រៀនចប់ទី12ផង ឲ្យទៅស្អីកាន់កម្មវិធីនិយាយអំពីជីវប្រវត្តិអារម្មណ៍អីផ្ទាល់ខ្លួនចឹង វាអត់ត្រូវមកទៀត។ នៅណាវាមកទៀត ចាំតិចចាំតិចចាំតិច ស្អីគេនឹកខេងអីនិយាយអនាគតគម្រោងយកកូនភ្លុះ។ ឥឡូវយើង keep comment វាចាំពូរាល់ថ្ងៃ ពូផ្ដោតទៅលើជាមួយអាក្លោឯង បាទ ក្លោនោះគឺសត្រូវចំមុខហ្មង។ អញ្ចឹងបានថាសត្រូវបើសួរឲ្យចំមុខអញ្ចឹងល្អទប់ទល់ទេ តែអាមិត្តផងសត្រូវផងពិបាកទប់ទល់ហ្នឹង។ ដូចអាយគេពេលពូជួវានៅ PNN វាធ្វើដូចមិត្តអញ្ចឹង វាធ្វើដូចក្មួយអញ្ចឹង វាចាប់ដៃចាប់ជើង វាទិញផ្លែឈើទិញបញ្ជូអីឲ្យញ៉ាំ ឲ្យវាសួរសុខទុក្ខជាងធម្មតា ក៏ប៉ុន្តែនៅពីក្រៅក្នុងនេះវាវាយយើងអញ្ចឹង។ បានថាអានេះសត្រូវពីមុខ មិត្តពីក្រោយអញ្ចឹង។ ពូអត់អាចរកមនុស្សប្រភេទនឹងបានទេ ពូស្អប់មកនិយាយមែន ពួកអា fake ពួកអា snake ពូក្នុងស្មៅហ្នឹង ពូនិយាយនៅក្នុងការ live ហ្នឹងហ្មង ជិត1000នាក់ អាមីលីមួយពូមិននឹងមកលើកលែងឲ្យវានោះទេ អានេះនិយាយការពិត។ ស្ឬកំហូអរគុណហៀសម្រាប់អាវ discount 80% ជូនពោហៀសុខភាពល្អ។ អាស្រីកំហូឃើញទេ ពូកែវាបាន កែវាបានត្រង់ថាយើងយកអំពើល្អទៅទប់នឹងកំណត់អាក្រក់របស់វា។ អញ្ចឹងបានន័យថាការយកឈ្នះមិនមែនថាដូចអាហូដូចអាមេលីអី វាតែងតែព្យាបាទពូ វាតែងតែអតពូ ដូចសម្ដីដែលវានិយាយអញ្ចឹងនេះ ដូចអាស័យពិសីដូចអីអញ្ចឹង។ អញ្ចឹងពូយកអំពើល្អដូចពូដែលធ្វើវានាំវាទៅញ៉ាំអីឆ្ងាញ់ឆ្ងាញ់ នាំវាទៅ shopping អញ្ចឹងឃើញវាទទួលបាននៅអារម្មណ៍មួយកក់ក្ដៅអញ្ចឹង វាធ្វើឲ្យវាទី1វាចង់មកធ្វើការមួយពូ ដូចអាស្រីកំពូអញ្ចឹង តែពូមិន confirm ទេណា ពូមិន approve ទេណា គឺពូបដិសេធ ពូបដិសេធសំណើហ្នឹង អង្គភាពណាអង្គភាពនឹងចុះណា អានេះមិនមែនជាការអូសទាញ មិនមែនជាការទិញទឹកចិត្តទេណា អានេះគឺជាមនោសញ្ចេតនា ក្រៅការងារ ក្រៅការងារ អត់យកការងារមកពាក់ព័ន្ធ អត់យកអតីតកម្មមកពាក់ព័ន្ធ តែបាយពាក់ព័ន្ធឯងនឹងចុយប្រាយប្រាប់ឲ្យ អានេះនិយាយត្រង់មកស្រីភូមិគេថាការសងសឹកមិនចាំបាច់ថាអូអានោះជាយើង អានោះឌឺដងយើង យើងត្រូវឌឺដងទៅវាវិញ យើងត្រូវជេរទៅវាវិញ មិនទេ ធ្វើខ្លួនជាទឹក យកអំពើល្អ យកភាពតិចរបស់យើងទៅប្រក្របលើភាពក្តៅរបស់គេ។ សួរថាកន្លងមកដែលអាហ៊ូដល់អាមីលីនេះ អាពីរនាក់នេះ អញនិយាយបានថាពូហ៊ានចាប្រាប់ព្រំលិខិតថាភពផែនដីនេះមិនអាចរស់រំភពគ្នាបានទេ តែឥឡូវអាមីលីវាពិបាកអូទាញ ដោយសារកំណត់វាប្រឆាំង កំណត់អាមីលីអញ្ចឹង។ បើស្រីកំហូអាចថា គាត់ វា ចូលខ្លះ វាចូលខ្លះដោយសារវាស្ដាប់ ដោយសារពូលើកអំពីទស្សនៈទានរបស់យើងឲ្យវាយល់អ្វីទៅដែលហៅថាញៀនអ្វីទៅដែលហៅថាធម៌ដល់ពេលឥឡូវវាបានជ្រាបច្រើនតែបើមីលីនេះពិបាកអូសទាញបាទកំណត់វាប្រឆាំងចំហ្មងអាមីលីហ្នឹងហើយបាទក្លូវិញរត់អានេះបាច់និយាយហ្មងបាច់និយាយថាក្លូអានោះបើនិយាយគឺផ្កើលើដើមទៀតនេះរឿងអាក្លូពូរៀនបានថ្នាក់ទីប្រមាណការនិយាយស្ដីនៅខ្សោយមកចុំទៅមកចុយប្រាយទៅវាសិតតែសួរពូរៀនបានថ្នាក់ទីប្រមាណហើយអាងអាណាគេនៅកន្លែងហ្នឹងហ៎វាសិតតែសួរពូរៀនបានថ្នាក់ទីប្រមាណ Brother he like the art in the capacity what is good I study you know about me អ្វីដែលធ្វើឡើងអ្វីដែលឯងស៊ូនៅថ្ងៃនេះអញនឹងមិនលើកលែងឲ្យឯងនោះទេសាមញ្ញស៊ូជិះមិនតិចមើល នៅគេអាប់នេះនៅជាមួយនៅឃើញពីមកគេតិចៗមកចាំគេឃើញក៏មិនឃើញតិចមើលអត់មានឃើញតិចទេកុំនិយាយរឿងឃើញតិច ពូលោត កុំនិយាយរឿងឃើញតិច10 second 50 comment កូនខ្មែរទី1ដែលធ្វើបាន10 second 50 comment ខ្ញុំមើលកែសានមេលីនិយាយបានត្រឹមត្រូវល្អណាស់សុំលិខិតសុំទោសមួយទៀតឥឡូវហើយអានេះនៅតែឌឺដងអាមេលីពូឲ្យទស្សនៈមួយរស់នៅក្នុងសង្គមរាល់ថ្ងៃបកកើតមិត្តកាត់បន្ថយសត្រូវណាយកពាក្យនឹងទៅបោះពូទៅទុកចុះបកកើតមិត្តកាត់បន្ថយសត្រូវ